ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាប្រអង្គបានជាមកដល់កន្លែងប្រពៃពិធីហើយហើយក៏កំពុងតែទទួលនៅការថ្វាយព្រះវន្ទនកិច្ចពីសំណាក់ឥស្សរជនសំខាន់ៗតំណាងឲ្យស្ថាប័នព្រះសភារដ្ឋាភិបាលក៏ដូចជាទទួលនៅការថ្វាយព្រះវន្ទនកិច្ចពីសំណាក់កងកិត្តិយសត្រៃតបនៅក្នុងឱកាសដ៏វិសេសវិសាលដែលព្រះអង្គសព្វព្រះជន្មទី
ម្ចាស់ជីវិតរបស់ព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃប្រជាជាតិកម្ពុជាអមនឹងហែព្រះរាជនាមដោយសម្ដេចអគ្គមហាពញាចក្រីហេងសម្រិទ្ធប្រធានរដ្ឋសភានៃប្រជាជាតិកម្ពុជាសម្ដេចសិសវត្តជីវនារៈអនុប្រធានទី1ប្រសភាអាយដមហ៊ុនញ៉លអនុប្រធានទី1រដ្ឋសភាព្រមទាំងឥស្សរជនសំខាន់សំខាន់តំណាងឲ្យរាជរដ្ឋាភិបាលព្រឹទ្ធសភារដ្ឋសភាបានយាងកាត់កងកិត្តិយសដើម្បីឆ្ពោះទៅកាន់ព្រះពន្លាជ័យដើម្បីគង់ប្រថាប់ថ្វាយបង្គំសម្ដេចព្រះអគ្គមហាសង្ឃរាជជាធិបតីទីវងសម្ដេចព្រះមហាសង្ឃរាជនៃប្រជាជាតិកម្ពុជានិងសម្ដេចព្រះអភិសរិយសុគន្ធាធិបតីបុគ្រីសម្ដេចព្រះមហាសង្ឃរាជគណៈធម្មយុត្តិកនិកាយនៃប្រជាជាតិកម្ពុជាដែលស្ដេចយាងប្រោះព្រំនៅពុទ្ធជ័យមង្គលថ្វាយព្រះគណាចៅអង្គម្ចាស់ជាទីវងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃប្រជាជាតិកម្ពុជានៅក្នុងឱកាសដ៏វិសេសវិសាលដែលព្រះអង្គសពព្រះរុក្ខីយាងជាព្រះរាជាធិបតីភាពដ៏ខ្ពង់ខ្ពស់នៅក្នុងឱកាសប្រពៃនៅព្រះពិធីទ្វារទសមាសច្រត់ព្រះនគរនាឆ្នាំ2010នេះនៅក្នុងឱកាសនេះអាចដមលោកជំទាវជាឥស្សរជនសំខាន់សំខាន់តំណាងឲ្យស្ថាប័នទាំង3គឺស្ថាប័នប្រសិទ្ធិរដ្ឋសភារាជរដ្ឋាភិបាលព្រះអង្គម្ចាស់អាចដមជាអាចដមប្រសាផ្ទាល់ព្រះមហាក្សត្រក៏ដូចជាអាចដមលោកជំទាវជាឥស្សរជនសំខាន់សំខាន់តំណាងឲ្យស្ថាប័នរដ្ឋកំពុងតែត្រៀមថ្វាយនៅព្រះវន្តនកិច្ចចំពោះព្រះវត្តមានដ៏ខ្ពង់ខ្ពស់របស់ព្រះកណាចៅអង្គម្ចាស់ជាវិលត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលព្រះអង្គយាងនៅក្នុងឱកាសដ៏វិសេសវិសាលនេះទូរទស្សនិកជនដែលកំពុងទស្សនាកម្មវិធីផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាទាំងនៅក្នុងនិងក្រៅប្រទេសជាទីគោរពនិងជាទីមេត្រីនៅក្នុងឱកាសនេះព្រះករុណាជាអង្គម្ចាស់ជាវិលត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាក៏ដូចជាវត្តព្រះវត្តមានរបស់សម្ដេចអគ្គមហាពញាចក្រីហេសវិនសម្ដេចសិសវត្តជីវន្នរៈអាចារ្យដំងុនញិលព្រមទាំងវត្តមានឥស្សរជនសំខាន់ៗដែលស្ថិតនៅលើព្រះពន្លាជ័យក៏កំពុងតែក្រាបថ្វាយបង្គំសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីទេពវង្សសម្ដេចព្រះមហាសង្ឃរាជនៃប្រជាជាតិកម្ពុជាសម្ដេចព្រះអភិសរិយសុគន្ធាធិបតីបូគ្រីសម្ដេចព្រះមហាសង្ឃរាជគណៈធម្មយុត្តិកនិកាយនៃប្រជាជាតិកម្ពុជានិងព្រះរាជគណៈគ្រប់ព្រះអង្គដើម្បីថ្វាយពុទ្ធជ័យមង្គលថ្វាយចំពោះព្រះកណាជាអង្គម្ចាស់ជាវិលត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃប្រជាជាតិកម្ពុជាក៏ដូចជាឥស្សរជនសំខាន់ៗតំណាងឲ្យស្ថាប័នទាំង3គឺស្ថាប័នប្រសិទ្ធិរដ្ឋសភានិងរាជរដ្ឋាភិបាលដែលបានយាងនិងអញ្ជើញចូលរួមជាកិត្តិយសនៅក្នុងឱកាសដ៏វិសេសវិសាលនេះព្រះមិញទូរទស្សនិកជនជាទីគោរពបន្តជាតិនេះក្បួននឹងហែស្ដេចមាឃនិងព្រះមេហួរនឹងចាក់ចេញពីមុខនៃប្រាសាទបាយ័នឈ្មោះមកកាន់ព្រះពន្លាជ័យដើម្បីថ្វាយបង្គំព្រះករុណាជាអង្គម្ចាស់ជាវិលត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃប្រជាជាតិកម្ពុជាហើយទស្សនវិជ្ជានៃដង្ហែស្ដេចមាឃនិងព្រះមេហួរនេះនឹងមានទស្សនវិជ្ជាទាំងស្រុងដូចតទៅ។